ដល់គេស្ដីឲ្យតាមនតិប៉ុណ្ណោះដល់យើងខូចចិត្តអស់មួយថ្ងៃពីរថ្ងៃឬក៏មួយខែពីរខែអីចឹងដែរយើងនឹកឡើងក្តៅក្រហាយមួម៉ៅចង់ចំពោះអ្នកនឹងចំពោះរឿងនឹងអីចឹងណាវាឧបមាដូចជាថាបើយើងនិយាយពីរឿងគេចាក់យើងមួយក្បတ်ទេប៉ុន្តែបើយើងមកដេកមួម៉ៅក្តៅក្រហាយចំពោះរឿងមិនបានវាអញ្ចឹងអីស្អីស្អីស្អីយើងដកចាក់ចំពោះខ្លួនឯងនឹងប្រមាណក្បတ်ខ້ອຍពីគេចាក់ហើយនឹងអានឹងយើងធ្វើបាបខ្លួនឯងហើយយើងអត់ព្រមថារឿងនោះវាបានកើតឡើងទៅហើយវាអាចជាការពិតវាអាចជាការមិនពិតវាជារឿងមួយកើតពីការធ្វើប្រហែសរបស់យើងឬក៏គេយល់ច្រឡំឬក៏ថាវាជាអកុសលរបស់យើងពីអតីតមកវាជួបរឿងហ្នឹងចឹងទៅហើយបើយើងមិនប្រឡែងអានឹងចេញទេយើងនៅស្ពាយអានឹងរហូតអានឹងយើងធ្ងន់យើងក្តៅក្រហាយហើយយើងចេះតែប្រមូលអារឿងអាក្រក់អាក្រក់ជាឡើងក្នុងជីវិតនឹងយើងដើរទៅមុខអត់ឆ្ងាយហើយយើងអត់បានសេចក្តីសុខទេអឺយើងយករឿងទាំងអស់ជាបទពិសោធន៍ជីវិតរឿងឆ្លងកាត់ទាំងល្អទាំងអាក្រក់ប៉ុន្តែកុំសឹកស្ពាយរឿងអាក្រក់ច្រើនពេកអឺបើល្អឲ្យមានសម្មាសតិរលឹកទៅឲ្យរលឹករឿងដែលល្អរឿងដែលមានប្រយោជន៍រឿងដែលជាគុណធម៌ឧទាហរណ៍ថាយើងធ្លាប់ជួយឪពុកម្ដាយយើងធ្លាប់ផឹងផែងតស៊ូរៀនសូត្រយើងធ្លាប់ជួយសង្គ្រោះអ្នកនេះយើងធ្លាប់ធ្វើសកម្មភាពនេះនោះយើងធ្លាប់ផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃយើងប្រមូលអានឹងឲ្យបានច្រើនស្ពាយទៅមិនមែនថាឲ្យភ្លេចអតីតកាលភ្លេចរឿងអាក្រក់ទាំងស្រុងឯងយើងនៅតែយកមកឆែកមើលកុំឲ្យវាដើរជន់ដានទៅដែរអញ្ចឹងបើរឿងវាកើតឡើងទៅហើយគេស្ដីឲ្យឬក៏រឿងរស់ស៊ីខាតឬក៏រឿងជួបបញ្ហាអីក្នុងជីវិតនឹងរៀនធ្វើដំណើរហួសពីអតីតកាលទៅកុំឲ្យនៅស្ពាយសំពីសំពងច្រើនពេកវាឧបមាដូចជាយើងលីងកអញ្ចឹងបើយើងលីងក500គីឡូយើងប្រកាសជាស្រុតបាក់ជើងបាក់ដៃយើងទៅមុខអត់ឆ្ងាយទេយើងនៅតែលីដែរប៉ុន្តែយើងរើសយករបស់ណាដែលមានប្រយោជន៍ឲ្យលីទៅមុខទើបយើងអាចលីបានឆ្ងាយហើយយើងអាចមានសេចក្តីសុខក្នុងជីវិតចាស់ពុទ្ធសាសនាមធវរតនតយសៈវន្តិអមីខ្ញុំកណ្ដាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជុំ3នៃព្រះត្រៃរតដោយសេចក្តីគ្រប់ជ្រះថ្លាដល់កំពុះលើលោកហើយនេះសូមធ្វើការរាប់អានគុណចាស់គ្រូវិជ្រៈបញ្ញោគូសភាពខ្ញុំកណ្ដាមានភ័ព្វសំណាងសូមបានមកជួបគ្រូចាស់មានផតសំណាងបានមកជួបខ្ញុំបណ្ណាហ្នឹងហើយអញ្ចឹងខ្ញុំបណ្ណាក៏បានឱកាសបានស្នើសំណាលនឹងរាប់អានធម្មវិកថាខ្លះខ្លះជាលៀបសំណាងក្នុងពធដែលគ្រូចាស់បានមានឱកាសបានមកទស្សនកិច្ចខ្លីទេប៉ុន្តែមានន័យវែងហ្នឹងហើយអញ្ចឹងខ្ញុំកណាមកភារកសោមចម្រើនពរដល់ញាតិញោមទាំងអស់គ្នាដែលជាអ្នកមានសទ្ធាជ្រះថ្លានៅថ្ងៃនេះជាថ្ងៃអបអសតសិល8កើតខែទុតិយស័កពុទ្ធសករាជ2562គ្រិស្តសករាជ2018ថ្ងៃនេះញាបកណាអាត្មាភាពបានអញ្ជើញញោមទាំងអស់គ្នាដើម្បីមកស្ដាប់នៅវធទេសនានៅក្នុងឱកាសនេះចង់ដឹងថាធម្មតាទេថាធម៌មកដល់វត្តមកដល់កន្លែងហើយមិនទទួលមិនកើតណោះណាទទួលដោយសោមនស្សទទួលដោយសេចក្តីរីករាយហើយនឹងសូមបកគោលទូនាទីនេះជួនប្រគំចាស់គ្រូដើម្បីសម្ដែងធ្វើយានាពីព្រោះញាតិញោមកណានេះគឺខ្ញុំកណាបាននៅជាមួយគាត់មាននៅជាមួយគាត់ស្វាននៅអាស្រ័យអាហារភោជនបណ្ឌបាតបច្ច័យ4ហ្នឹងណាឃើញថាទឹកចិត្តរបស់គាត់មានសទ្ធាណាហ្នឹងហើយសទ្ធាខ្លាំងខ្លាណាស់ប៉ុន្តែខ្ញុំកណាឃើញថាគាត់មានជំងឺផ្លូវចិត្តគ្រប់តែគ្នាណាជ
chủng ngừa nó có bài thả mấy bài thả trâu cá ở sọt mà phía ba lâu chất là bỏ cọt năng bê khá có cọt bàn đây thả giảng mấy bàn đây thả cọt rô ta xịt đầy sọc giảng nạ ở sọc bàn tay với mình sọc sọ bê khá có khăn khăn tâu bê khá nó có mua mau cái đau cả hai khá lắm thì anh chẳng có bàn quần chà máu cứ thlọp ọp rùm bật bòi sắp này lâu chất nâng chẳng nà chẳng có bàn tu sân nà bàn khơi video clay clay rồi bảo cũng cha bên ắt thành đây là ó nè làm cái ọp rôm nhưng mà nó được khơi tròn cái lại muối đây là cũng cha clip muối nó là bảy chân kề cứ dạ si sạch si si cầm hăng dạ si cầm hăng muối đang là bảy clip muối đang ta kết thả tu sa hà rồi dạ dạ đang vừa xì sạch mình xì sạch kia hà nó xì xì cầm hăng kia hà nè cái nán được khơi lại nắng trong ôi một con cha thua giờ ná ôi nhện nhóm cặp mình thôi à phìp hà nó nè hà chưa kia cầm hăng nó nè cầm hăng kia hà anh chẳng có thua với giờ ná ôi nhện nhóm mình ở khné bàn chui cặp mình thôi này nắng phong hay nắng thua giờ ná ôi nhện nhóm thua với giờ ná ôi chất ngọt chất lo chất chẹt cũng cha sầm bồ chặt chẽ, chui xe chui và thêm, giờ na ôi còn ôi nhận nhôm được ở khu địa bàn chặt chẽ chặt, chẳng xôm ra tận nơi môn, còn sầm masca chấm bù, bờ tận nã trai chấm bay đòi sực đây, giờ tha sầm thay cùng bằng kru cha đức ca vọt rót tận ram, đòi sực cái cậu cai tụp tụp chu pìm nghệ mấy nhỉ nhôm mấy em sao mấy sao mấy là ngay màu tức có tật bật tay là ó có niềm muốn lại màu chỗ rùm chụp nhiệt nhôm ngày bỏ sập tật sao mấy nhiệt nhôm nạc khác sao sao phèm mới xong mưa tị mới nhiệt nhôm nạc khác xong sao phèm lực lực đầy tị mới nhôm lực đầy à đó sao bảy mới xong mưa một nhiệt nhôm nè sao bảy tị mới nhôm ô này bán đây đấy nè mới cái nha là ngay bạn tôi chỉ rằng nó có bạn này say lo bàn bằng kru đặc nôm ở miền cam vị thi sầm sầu đập ở vạt nhìn nhóm thọ bạn đập tam facebook ấy khác đấy nhìn nhóm mà đấy tam youtube in chẳng anh đã nhôm đó là đập à có tham ăn được khơi thanh nhẹ mau australia nên phải làm sao miền tục đấy giang mở tờ đó mà đọa ổn xử lý nè, ổn xử lý nè, miền tục đáy nè ngay. Và bởi rùa dương miền tiền rụp cái, dương miền tiền ấy kia mới tiết nhận nhóm miền ấy tiền mới tiết miền chất mới tiết mẹ nè nhóm đó. Nè ngay. Ây không thấy nên chung là màu chúng muốn là nhôm sẽ đa nó ná nhôm sẽ đa từ nãy mày nó mồi nhôm pro mồi bộ nhôm cameraman còn bàn điệp chồng tầm nãy đừng mau ở quân chơi nhôm bàn điệp chồng và chân tập lọc mà vinh dương miền cà rẽ xa nắng thở rẽ xa tiền rẽ xa phơi cái thời đã xa ấy phong là bị bàn sóc nhiệt nhóm đã xa chặt phong màu sóc này thì chẽ thời ca có ai khè khè hát như nhóm đó là ngày bờ mình miền tè bay mình miền có ai thầm thở tế ai chư chẳng tới và nó chặt bao dương ban vô ấy từ phương có ai bèo chặt tới nhóm miền ấy kì miền thua là ngày mà thọp chụp nè để miền thọp bạch miền cất từ du thanh nã bốn xã phù năng mà thọp nè câu nè sài nè nhôm nè nực hơi tăng kì miền làn chi kì miền vì làn nó phải ban sọc hay giang chơi tận nực chẳng nè nhôm á nhện nhôm thọp cất chẳng ăn cà phê mề nhện nhôm nè nà thọp nực sài nè cất chẳng ai nằng ai bắt đầu bị chụp nè miền nâng tới đứa chia rô sọc toàn khơi như nhôm đó
นังไงบึกบึกกึจิควักควายยันโยมมันโรสอกตอนคืนยังโยมว่าปัญญานะทั้งทุลบจูบเนี่ยคลานต้องเมียนโอ้ยยันโยมไม่เมียนลานตึมรีบในมุกเตะจังแต่นะให้เวลาปปอนนานเลยปันปันอัดบานสิกได้สอกขนมจัดเด้อะไรยันโยมควายเตียนเมยโยมถ้าควายปัญญาควายเตียนโยมว่าปัญญาว่าไอ้ทิศว่าโทลูกเพะโอวิอัดเจกรุบนะโยมนะโดยท่าเจจองบานวิวไม่ใช่โยมเลงจองบานนะโยมเลงจองบานไหนอ๋อนั่งทัวโยมจังบานแนะได้เมียนวิบัติพลอยชัดพี่เฉินจิมนุจ้าหรือก็จิมนุวัยกระดาลอยู่วัยยันโยมดังไงวัยกระดาให้ได้บ้านมนุวัยนังเมียนอาจไปชมมกนังปัญหาเฉินไหมโยมกินเนออ่าอ่าบนยีปีกากรุกรงจัดนังเนอซาวินะแม่นะโยมนะให้อากาปัทนาจองบ้านนังច្រើនណែនិយាយអញ្ចឹងគេស្ដីឲ្យលោកទេថាអើលោកនិយាយឲ្យគេដាំចង់បានអញ្ចឹងគេមិនយកស៊ីមានយំណាប៉ុន្តែនិយាយនេះមិនមែនបានន័យថាមិនឲ្យចង់បានទេមែនទេយំណាផឹងរោពួកបើរោមិនបានទៅគូវាវេទនាវាអត់ចង្ហាន់អត់ចង្ហាន់ទាំងលោកណែដែរតែយំរោលុយមិនបានលោកមិនអត់ចង្ហាន់ទេយំមែនទេហ្នឹងហើយប៉ុន្តែរោទៅចេះល្មិចដើម្បីបានសុខញាតិយំត្រូវធ្វើម៉េចដែរតែចេះព្រមតាមសមត្ថភាពដែលខ្លួនរកបានណាញោមណាឥឡូវអាត្មាលើករឿងមួយខ្លីអាត្មាធ្លាប់លើករឿងនឹងហើយប៉ុន្តែចង់លើកជារឿងសម្រាប់ញោមពិចារណាសិទ្ធិមួយគាត់មានដីច្រើនណាហើយគាត់ហៅអ្នកបម្រើហ្នឹងអ្នកបម្រើហ្នឹងនៅជាមួយគាត់យូរហើយគាត់ថាក្មួយឯងនៅជាមួយអ៊ំយូរហើយឥឡូវឈប់ធ្វើអ្នកបម្រើអ៊ំទៅអ៊ំមានដីច្រើនណាក្មួយឯងពលឹមឡើងដើរបានទំហំប៉ុណ្ណាយកដីទំហំប៉ុណ្ណឹងហើយបរោះនោះឮតែសិទ្ធិឲ្យវិចបាយមកពង្វិចមិនដើរណាញាតិញោមមិនអើពលឹមឡើងរត់ហ្មងរត់ថ្ងៃត្រង់ក៏អត់ហ៊ានឈប់ដែរថ្ងៃត្រង់ដើរហូបបាយទៀតខ្លាចអីញាតិញោមហ្នឹងហើយចង់បានច្រើនខ្លាចខាតដីហ៎ញោមណាហ្នឹងហើយដល់ពេលប្រងរត់ថ្ងៃអាសៀលល្ងាចហត់ពេកញាតិញោមដល់ហត់ពេកមិនទៅហត់ពេកខ្យល់គោដួលស្លាប់ទៅណែសិទ្ធិវាស់ដីបដោយ3ម៉ែត្រទៅតឹង2ម៉ែត្រឲ្យបរោះនឹងទៅណែចុងក្រោយបានប៉ុន្មានញោមបាន2ម៉ែត្រ3ម៉ែត្រហ្នឹងហើយប៉ិននិយាយនេះជាថ្មីម្ដងទៀតមិនមែនបានន័យថាមិនឲ្យប្រឹងប្រែងទេមែនទេញោមណាប្រឹងចោះប៉ុន្តែប្រឹងហើយបើសមត្ថភាពយើងបានប៉ុណ្ណាយើងសប្បាយចិត្តនឹងប៉ុណ្ណឹងហ្នឹងមែនទេញោមណាហើយប្រឹងទៀតទៅតាមសមាជីវោរបស់យើងអាហ្នឹងនៅក្នុងធម៌លោកហៅថាសន្តោសសន្តោសខ្មែរយើងប្រែមកវិញថាម៉េចញាតិញោមសន្តោសខ្មែរយើងចេះឲ្យនិយមន័យមួយថាប្រោសបណៃអត់ឱនអញ្ចឹងណាញោមណាប៉ុន្តែសន្តោសក្នុងន័យធម៌មានន័យថាព្រមតាមសមត្ថភាពដែលខ្លួនមានហើយមនុស្សកើតទុកណាស់ភិកច្រើនកើតទុកណាស់ពីព្រោះចង់អីញាតិញោមចង់អីចង់ហួសពីសមត្ថភាពដែលខ្លួនរកបានដេកប្រាថ្នាកើតទុកចំពោះរឿងដែលរបស់ដែលអត់មានអាណាមានហើយនឹងចង់បានថែមអានឹងមិនខ្វាត់ទេប៉ុន្តែរកបានប្រមាណក៏បានប៉ុណ្ណឹងទៅអញ្ចឹងញាតិញោមទាំងអស់គ្នាធ្លាប់ស្ដាប់រឿងរបស់ព្រះអង្គគ្រូលើកមកមិញរឿងយក្សស៊ីកំហឹងឯងញាតិញោមធ្លាប់អត់ស្លាប់ឯងញោមធ្លាប់ហ៎អត់ទេឥឡូវអាត្មាលើករឿងនឹងសង្ខេបតិចណាញោមណាហ្នឹងហើយនៅឋានប្រអិនហ្នឹងគេមានប្រជុំគណៈរដ្ឋមន្ត្រីដូចយើងដែរណាញោមណាហើយកូនចៅទាំងអស់របស់ប្រអិនមកអង្គុយនៅតាមកៅអីអស់ហើយលើកលែងតែប្រអិនទេមិនទាន់មកស្រាប់តែអាយៈនោះមិនដឹងមកពីណាញាតិញោមមើល
ដើរតលុងទុងឆាងបកាច់បកិនមកណាអង្គុយលើកៅអីរបស់ប្រអិនអ្នកណាខឹងញាតិញោមអ្នកណាខឹងអេប្រអិនតន់មកទេពីណាគេខឹងញោមពីណាគេអាកូនចៅហ្មងណាញោមណាអូរដ្ឋមន្ត្រីរបស់ប្រអិននោះខឹងដល់ហើយមួមកអាយៈចង្រៃឯងមកមកពីណាមកអង្គុយលើកៅអីមេអញអីអីអីចង់ជេរហើយអាយៈហ្នឹងកាលណាតាគេជេរវាគឺកាន់តែញឹមកាន់តែជេរវាវាកាន់តែបានចិត្តអញ្ចឹងហ្នឹងញោមណាវាថាអូត្រូវហើយអញធ្វើវាត្រូវហើយបានវាជេរអញ្ចឹងហ៎អញ្ចឹងយៈហ្នឹងចូលចិត្តស៊ីកំហឹងរបស់អ្នកដតីវាកាន់តែធ្វើឲ្យគេខឹងវាកាន់តែសុបាយចិត្តអញ្ចឹងហ៎ញោមណាចាប់ប្រអិនចុះមកលឺគេលោឡាគ្រប់គ្នាសួរមើលទាំងអស់គ្នាមានរឿងអីលោឡាម៉េះតាព្រះអង្គអាយៈមួយនេះចង្រៃណាស់វាមកពីណាវាអង្គុយនៅលើកៅអីរបស់ព្រះអង្គខ្ញុំព្រះអង្គជេរវាប៉ុណ្ណឹងហើយវាមុខអញ្ញឹមទៀតណាបានប្រអិនលោកដឹងល្បិចរបស់យៈហ្នឹងលោកថាអូឈប់ជេរឈប់ជេរអូថ្ងៃនេះយើងមានភ្ញៀវពិសេសណាមកលេងផ្ទះយើងមកវៀតណាមមានបាយវៀតណាមមានទឹកវៀតណាមមានផ្កាយកមកបម្រើដល់យាក់មិញហ្នឹងជួយចិត្តស៊ីអីគេញាតិញោមជួយចិត្តស៊ីអីគេស៊ីកំហឹងដល់ពេលគេអត់ខឹងវាមិនវិញញាតិញោមវាមិនវិញហើយវាដូចជាអៀនអន់ដូចខុសចំណៃអញ្ចឹងហ្នឹងញោមវាស៊ីអត់កើនស៊ីអត់កើនវាចាប់ដើមរួញទូចទៅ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 ខ្មៅលែងមានសម្រស់ស្អាតដើរចេញបាត់ទៅអញ្ចឹងណាឥឡូវលើករឿងហ្នឹងមកចង់និយាយពីអីញាតិញោមរឿងមួយរឿងក្នុងរូបរាងកាយរបស់យើងនឹងមានយៈមួយមកអង្គុយសន្ធិដ្ឋនៅក្នុងរូបកាយយើងយៈអីគេដឹងអីញាតិញោមយៈស៊ីកំហឹងថ្មនិយាយរឿងខាងក្រៅមួយសិនជំងឺជាយៈមួយមកអង្គុយក្នុងខ្លួនយើងបើសិនជាយើងភ័យអឺអញតិចឈឺអញតិចងាប់ទៅមើលទៅមិនយូរទេភ័យព្រួយអញ្ចឹងអាជំងឺនឹងកាន់តែមិនអីញាតិញោមកាន់តែខ្លាំងទៅហ្មងអឺអាត្មាធ្លាប់ជួបប្អូនស្រីអាត្មាធ្លាប់លើករឿងហ្នឹងមកប៉ុន្តែឧទាហរណ៍ប្អូនស្រីហ្នឹងអាយុ20រៀនសាកលវិទ្យាល័យឆ្នាំទី2អត់ស្រួលខ្លួនទៅឆែកមើលទៅតាមពិតឈឺនឹងយូរហើយប៉ុន្តែគ្រាន់តែវាមិនអីណាញាតិញោមមកចេះទ្រាំទៅតែអត់ស្រួលខ្លួនទៅពិនិត្យមើលញាតិញោមមកពេតប្រាប់ថាកើតកុងសែញាតិញោមអាយុ20ឆ្នាំញាតិញោមគិតមើលមិនអីញាតិញោមគ្នាស្លុតចិត្តតែមែនទេបាក់សឹបចឹងទៅថាអស់នៃគ្មានតម្លៃអីទេជីវិតនេះមិនដឹងរស់ដើម្បីអីទៀតទេកើតជំងឺកុងសែតាមអាទិត្យក្រោយឯងដឹងមិនអីញាតិញោមស្លាប់ហ្មងអញ្ចឹងម្នាក់នឹងកើតជំងឺផ្លូវកាយផងកើតអីផងញាតិញោមជំងឺផ្លូវចិត្តផងឈឺកាយផងឈឺចិត្តផងបូកសរុបគ្នាឆាប់ទៅបដោយអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទឈឺកាយក៏ឈឺចុះប៉ុន្តែកុំអីឯងកុំឲ្យអីញាតិញោមកុំឲ្យឈឺចិត្តខាត់បានអត់កាយកុំឲ្យឈឺខាត់បានណាញាតិញោមហ្នឹងហើយញាតិញោមមើលញាតិញោមណាអត់ដែលឈឺសោះសូមមើលមុខតិចបានណាញាតិញោមដូចមិនមានណាញាតិញោមណាហ្នឹងហើយប៉ុន្តែប៉ុន្តែភ័យអត់ពេលឈឺញាតិញោមភ័យបើភ័យក៏ភ័យចាស់ទៅពេទ្យក៏ទៅចាស់ឥឡូវឈឺកាយគេទៅណាញាតិញោមឈឺកាយទៅពេទ្យដល់ឈឺចិត្តទៅណាអូទៅវត្តឲ្យលោកបាំងស្គាល់ឲ្យញាតិញោមស្ដាប់ធម៌ណាអញ្ចឹងអាត្មាគ្រាន់តែជំរាបជូនញាតិញោមថាជាធម្មជាតិធម្មតានៃរូបរាងកាយតែមានជំងឺប៉ុន្តែបើមានជំងឺហើយក៏កុំអីញាតិញោមកុំអីកុំភ័យញីញញ័រអើយអញងប់ហើយមិនវែងទេមើលទៅអានឹងឆាប់ហើយញាតិញោមអត់យូរទេណាញោមណាយើងមើលទៅឈឺទៅទៅណោះព្យាបាលទៅហើយបានអាយុប៉ុន្មានយើប៉ុណ្ណឹងហើយណាញោមណានេះអាត្មាលើករឿងជាក់ស្ដែងនៅប្រទេសប៊ូថានប្រទេសប៊ូថានគាត់មួយជនជាតិអឺរ៉ុបទៅលេងប្រទេសប៊ូថានហ្នឹងនៅចន្លោះចិនហើយនិងឥណ្ឌានៅលើភ្នំហ្នឹងញោមហ្នឹងហើយហើយស្រាប់តែគាត់នឹងឈឺទាំងទៅទៅប៉ែតប៉ែតប៉និតច្បាច់ចុះច្បាច់ឡើងចិច្ចកើតលេខកើតប្រាប់ថាអត់អីទេទៅវិញចុះគាត់នឹងថាទីខ្ញុំឈឺចុះងាប់ហើយមិនអត់ឲ្យថ្នាំសោះអញ្ចឹងបានប៉ែតនឹងទាញមកសេអុកដំណងឲ្យញាតិញោមតាពេលត្រឡប់ទៅវិញណា
tình bịa ní hãy ban mà ngay phèm đòn đằng tình bịa ấy nhận nhóm anh ngộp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  hay quật nắng chngol tha quật chngol tha hết ấy ban chi lục cụ pết sọc bụt than nắng ao nhóm tình tha anh ngộp anh ngộp anh ngộp chăng hay bật tê bụt than nắng bật tê bụt than nắng chi bật tê đài bà chi chôn miên sẽ cái đây sóc trơn trên kề nhóm ná cụm a sẵn nhận nhóm cụm a vịnh vượt cụm a vịnh vượt vịnh vượt thoát tê sàm chân nhé nhóm nâng à ớt ấy ấy phá lươi phá lươi mà ấy đẹp bà chi chôn bụt thàn nóng chia bà chi chôn tàm sẽ thệ tệ bà chi chôn đài miên sẽ cái đây sóc phơi chất trơn trên kề nơi khôn ông bị phụp lụp nâng hay quạt nóng chết ở chân bán quạt sau chi điều mơ ta hết ấy ban chi bị chi chôn sọc nâng hát đôi chi mình sơ khoai khoai à không chất nâng đôi kia đôi ai chẳng bán còn sau chiều tới khơi thà bị tê bụt thàn nâng cà ná thông đăng cái đây về ná chà tùm mai ơ bong ôn và bay mi tùm niêm tùm lót prap thà nay dướng mình nẹt cuồng tệ cái nhìn giống cuồng tệ cái slap cổ tức cái này ngọp chà ngọp mê chỉ rương thoa mà đa cùng phây hướng ngọp nè mình chăm bách phây tê ngọp tới cung tà màu ấy vậy nhìn nhìn cung tà ấy vậy cung tà cá màu vinh chắc á kê vừa dùa chắc á nhìn nhóm á tà vừa bây ni sọ kê nó ngá đó là bê kê ập phây khách ngọp kê tay chìa mạch chứ nhìn nhóm kê tay chìa mạch kê tay chìa à dũ vên tà vinh nè đó là bê dương phây khách ngọp vì mạch vinh nhìn nhóm vì ngọp chạp vinh nâng bà tê bụt thà nâng chìa bà tê kàn bụt sà sà à kà rà lực đo sẽ cả đây slap nâng bụt sà sà lục hai ưu thầy kế nhận nhóm lục hai ưu thầy mẹ rà ná nó sẽ tệ kà rà lực đo sẽ cả đây slap bà không ai dưng nâng miên tu sà nạ mình sơ lọ tê chứ mùi nạ ná chú chân dậy ngọp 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 chẳng hả nhóm anh mọt chừng hẻ cho mẹ nó nhóm ta tờ nà màu nà chẳng bà nâng tâm bà tê kà rà lực đo sẽ cả đây slap thư ai ấy với nhận nhóm thư ai ấy tôi ắt khay ắt pay ắt pay đó ắt pay với tới chiều rừng muộn từ vinh đó nhôm đó là ngày chẳng trong đàn hòa phép còn là tiền từ lọp mà vinh thà không chỉ vật bài dưỡng về miền màu mùi mảnh màu ấy cái màu sinh thật nông rụp cài dưỡng lời cha màu chư mấy nhá nhôm đó nè ngài khám ơi chư à khám ơi chư nâng á chư nâng á chùm nay bao viết cứ dương phầy cả nay dương phầy viết càng tờ chư viết càng tờ bàn chật bàn ấy chẳng nhôm đó nè ngài mùi tiết khám ơi chạy tiết bàn nơi sần thật nâng không chật dương hò ngái nhận nhôm dịch đầy khao đầy tiết mùa mà ư lộp luôn trơn ấy tiết nhôm khám ơi chạy tiết chân này ấy tiết nhôm rồi phải tôi sao mà sao nó rồi chân này kết chân một smile bà chất sống đấy bà chất ăn nhiên nhớ bà ăn bà đừng ấy tiết nhiên nhớ nẹp bà nè ăn ăn chẳng à chân bà dương mình che kết tế à sẽ cái đây tục nâng vi châu một lục lùi không chặt dương nè à côn miền hướng của nhà túc màu dương à cháu miền hướng của nhà túc màu dương mình chăng nói nhôm nó bờ miền côn trơn chuộc à mà đó à nấy nom túc màu mùi thì chuộc à côn nấy à côn nấy nom túc màu mùi tiệt thì chuộc à côn nú à nú nom túc màu mùi tiệt hơi tăng à kết trơn vua là nấy à nú anh chăng từ ai nâng đó là bây dương kết trơn đó với bà thì ná nhìn nhôm bà thì ná bà luôn ai chẳng bàn mà chế ta chui chưa dự bò nhiệt nhôm bột bò sạt nâng tha dương nơi tệ kích cu pi sẽ cái đây sọc sẽ cái đây tục ở bò côn chai bòn ôn chẳng bàn tay dương có trơ phía diêm sang chùm rốt sẽ cái đây sọc từ tam play chất ở khuôn ai đài thôi mày thế đâm bay bàn chùm rốt play chất ở khuôn ai nhiệt nhôm xong có sao vừa là o màu vọt xong
សូមកុំឲ្យខឹងច្រើនមានព្រមវិហារធម៌មិនទេញោមហ្នឹងហើយញោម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 សួរនឹងត្រូវថាតាមពិតទៅយើងដឹងអស់ហើយមែនទេប៉ុន្តែសំខាន់សំខាន់យើងធ្វើអត់តនបានអញ្ចឹងណាហ្នឹងហើយជិះចង់ឲ្យញោមចង់ឲ្យញោមនិយាយចូលមីក្រូតិចដើម្បីឲ្យឮដល់អ្នកនៅនេះហ្នឹងមើលមើលមើលតិចមើលគណាសូមថ្វាយមកគុំគុណកែទាំង3និងព្រះអង្គទាំង2ព្រះអង្គខ្ញុំគណាគណយល់ថាដែលទ្រឹស្ដីដែលយើងនិយាយដូចថាកំភៃកំអីយើងដឹងទាំងអស់គ្នាប៉ុន្តែគ្រាន់ថាដល់ការអនុវត្តដែលវាមកជាក់ស្ដែងមកដល់យើងគុណខ្ញុំគណាផ្ទាល់ខ្លួននឹងវិសោខ្លួនឯងអញ្ចឹងថ្ងៃមុនម្សិលមិញទៅផ្សារខាត់បន្តាស្រាប់ក្ដុំមកវាឆេះស្អីដល់នឹងយើងដូចថាពិភ័យដល់ពេលវិញឈឺអត់ស្រួលខ្លួនភ្លាមដែរតាមថ្ងៃ2មកដល់អញ្ចឹងយើងថាយើងមិនអោយភ័យមិនកើតបើវាមកអញ្ចឹងគុណយើងមិនចង់ឲ្យវាកណាវាមកវាដល់ឈឺទៅភ័យសំសាទៀតហើយតិចអញអានេះយើងវល់ទៅមិនមែនយកមិនវែងខៃលុយតិចលឺឈាមលឺហើយគិតតែដល់ជំងឺអញ្ចឹងយើងចេះមានការព្រួយបារម្ភអាហ្នឹងដល់យើងគិតតែផ្លូវធម៌វិញគិតបានតែក្រោយប៉ុន្តែវា happen and happen ព្រួយទៅហើយណាតែប៉ុណ្្នឹងខ្លីអញ្ចឹងគុណសូមអរគុណគុណអីនោះឯងសំណួររបស់ខ្ញុំល្អអញ្ចឹងអាត្មាចង់ជួនជាយោបល់អញ្ចឹងធម្មតានៅក្នុងចិត្តរបស់យើងហ្នឹងវាមានបើនិយាយពីថាត់នៅក្នុងគេចិញ្ចឹមត្រីហ្នឹងពេលខ្លះវានៅស្ងៀមដល់កាលណានៅស្ងៀមទឹកហ្នឹងនឹងឯងញាតិញោមទឹកនឹងឯងនឹងប៉ុន្តែកាលណាវាហែលឆ្វិតឆ្វាត់ឆ្វិតឆ្វាត់ទឹកនឹងអត់ទេញាតិញោមអត់នឹងឯងវាក្លោទឹកហ្នឹងក៏កលអស់ហើយអឺយ៉ាងណាអាភ័យអាព្រួយអាបារម្ភហ្នឹងវានៅនឹងវាចាំតែពេលណាបើមានស្អីមកគោះឬក៏ឬថាវាយទឹកតិចត្រីហ្នឹងនឹងលោដូចថាញាតិញោមលឺពុងមកអញ្ចឹងអាហ្នឹងមកប្រហើយមិនបាច់បខំវាក៏វាមកដែរអញ្ចឹងបានថ្មចង់ជូនជាបល់ចេះថាអឺដើម្បីព្យាបាលអភ័យអព្រួយអខੰងអចណែនអស្អប់នឹងតលមានបើនិយាយពីនៅមុខផ្ទះយើងនៅស្រុកអូស្ត្រាលីឬក៏នៅផ្ទះអ្នកមានអ្នកអីនៅមុខផ្ទះគេដាក់អីគេញាតិញោមគេដាក់អីគេដាក់អាឡាមឬក៏ដាក់អីគេមួយទៀតកាមេរ៉ាសុវត្ថិភាពដើម្បីមើលអីគេហ្នឹងញោមមើលអីមើលស្អីគេដែលមកផ្ទះយើងហ្នឹងមិនចឹងហ៎ញាតិញោមណាហ្នឹងហើយកាមេរ៉ាជុំវិញខ្លួនចឹងយ៉ាងណាសួរថារាល់ថ្ងៃយើងមានដាក់កាមេរ៉ាការពារសុវត្ថិភាពចិត្តរបស់យើងហើយនៅដាក់ដែរខំហាប់ប៉ុន្តែវាមិនបានហ្នឹងហើយហាប់ដូចថាហាត់ធ្វើវិបស្សនាទៅចិត្តហ្នឹងហាត់ធ្វើវិបស្សនាហ្នឹងល្អហើយសមាធិហ្នឹងហើយនៅតែវាមកវាយូរពេកបើទៅថាយើងធ្លាប់កើតជំងឺភ័យហ្នឹងវាយូរពេកហ្នឹងហើយគេបើឧទាហរណ៍ថាធ្លាប់មានវិបត្តិតាំងពីជំនាន់ពលពតមកត្រូវគេសម្លាប់ឪពុកសម្លាប់ម្ដាយបាត់បង់អីអីច្រើនឬក៏គេគំរាមកំហែងអញ្ចឹងណាអាហ្នឹងតមកអញ្ចឹងណាញោមណាហើយអាហ្នឹងអាចពិបាកនឹងព្យាបាលប៉ុន្តែអាត្មាចង់ជូនជាយោបល់មួយថាមួយយើងធ្វើសមាធិជាប្រចាំមានតាមពេលតាមវេលាដែលយើងមានពីក្នុងជីវិតប្រចាំថ្ងៃនេះតើយើងមានអង្គរៈណាមួយតាមដានការពារចិត្តរបស់យើងដែរឬក៏អត់ទេឬក៏ស្អីក៏ចោលក៏ចូលមកផ្ទះយើងបានមកលួចប្លន់សេចក្តីសុខមកអាហ្គេងពួកក្រុមហ្នឹងក៏វាចូលមកលួចប្លន់អីវ៉ាន់ក្នុងផ្ទះយើងបានអខ
ខੰងអចណែនអាស្អប់អាលវើលវាយអាភ័យអាព្រួយអាបារម្ភនឹងសិតតែក្រមចោតែញោមហើយអាខੰងគេអន់ចិត្តគេតូចចិត្តនឹងកូនអាភ័យព្រួយអូតិចវាចេះទៅតិចវាចោះទៅអានឹងសិតតែក្រមចោតែញោមចោមកលួចអីញាតញោមមកលួចអីមកមកលួចសេចក្តីសុខពីក្នុងផ្ទះចិត្តរបស់យើងហ្នឹងណាប៉ុន្តែសុយើងមានបានដាក់អង្គរៈឬក៏សន្តិសុខការពារនៅមុខផ្ទះយើងហើយនៅនឹងហើយនៅនៅមុខផ្ទះចិត្តយើងនឹងហើយនៅញោមអត់អត់ស្គាល់អង្គរៈស្អីស្អីស្អីគេអង្គរៈការពារកុំឲ្យអាពួកនឹងមកញាតញោមស្អីគេសតិឯងសតិស្មារតីអាសតិនឹងដូចប៉ូលីសដែលគេ detect ហ៎ញោមញាតញោមស្គាល់ពាក្យ detect ណា detect នឹងបានន័យថាចាប់មើលអូអានឹងអានឹងខូចអានឹងខូចឬក៏មិនខូចចឹងហ្នឹងញាតញោមណាសតិហ្នឹងមើលអូខឹងបាត់អញខឹងបាត់ហើយអានឹងអានឹងអានឹងមិនមែនតលទៅសមាធិម្នាក់ឯងបានដឹងទេអត់ទេអូបើចាំតសមាធិបានចាប់អានឹងបានងាប់វាចូលមកលួចរាល់ថ្ងៃហ្នឹងញោមមែនណាវាមិនមែនតលចូលទៅពេលធ្វើសមាធិហ្នឹងណាចឹងបើខឹងក៏អញដឹងតអូអញខឹងហើយអូចំណែនគេបាត់អញឃើញយាយនោះល្អជាងគេស្គាល់ច្រើនជាងអញចំណែនគេបាត់អានឹងស្អីគេបាបអានឹងចោលអីក៏ភ្ញៀវល្អញាតញោមចោលអន់ចិត្តចៅគេធ្វើមិនត្រូវចិត្តអូអញយ៉ាប់ដល់ឡាវាហ្នឹងអាឧទាហរណ៍អីចឹងណាញាតញោមណាកូនអីចឹងអេដូចមិនដែរឃើញតេមកអញសោះហើយមិនដែរផ្ញើលុយមកអញសោះអីចឹងទៅអានឹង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 ចោលអីក៏ភីវល្អញាតញោមចោលអាអន់ចិត្តអាតូចចិត្តអូស្ដីបន្ទោសខ្លួនឯងរឿងដែលហួសទៅហើយអូយមិនសមអញ្ចឹងសោះមិនគួរសឹងអញ្ចឹងសោះមិនគួរវាញ៉ៃអញ្ចឹងជាមួយអញសោះអញម៉ែវាអីអីអីអញ្ចឹងទាំងទាំងតើឧទាហរណ៍អញ្ចឹងណាមានទេញាតញោមមានទេមានណាអានឹងចោលអីក៏ហីក៏ភីវញាតញោមភីវល្អចោលហើយអានឹងយើងដែរមានបានទប់ស្កាត់វាអត់អត់ហើយបើអត់ទប់ស្កាត់វាអាត្មាធ្លាប់ឮថានៅអូស្ត្រាលីនេះមានផ្នែកណាមួយដែលស្ទប់អូហ្សូនវាធ្លុះតែកាលណាធ្លុះទៅវាល្មិចអីញោមវាក្តៅវាក្តៅដល់ក្តៅទៅយើងកើតជំងឺអីគេញាតញោមមហារីកស្បែកចា៎យ៉ាងណាចិត្តរបស់យើងហ្នឹងអត់មានប្រព័ន្ធការពារចិត្តសោះហើយចង់ចេះតែឲ្យអកុសលហ្នឹងវាមកលុកលុយដល់វាមកលុកលុយវាពិបាកពីណាញាតញោមពិបាកពីណាបាក់ខ្លួនណាស់អញ្ចឹងបានយើងអឺធម្មតាធម្មជាតិទេជីវិតជាសាមញ្ញជនមនុស្សបុថុជនតែងមានអីគេញាតញោមតែងមានអីតែមានកំហឹងមួម៉ៅក្តៅក្រហាយជាធម្មតាអញ្ចឹងប៉ុន្តែតលើយើងបើយើងបដោយវាឲ្យទៅអញ្ចឹងងាប់ហ្មងយើងហ្នឹងអូញាតញោមខ្លះដល់ពេលអកុសលនឹងវាជន់ឈ្លីពេកទៅមួម៉ៅក្តៅក្រហាយម៉ាំងដល់ថ្ងៃងាប់នៅតែក្តៅក្រហាយមានទ្រព្យសម្បត្តិមានលុយកាក់ប៉ុណ្ណាក៏ក្តៅក្រហាយដែរអញ្ចឹងណាញាតញោមណាពីព្រោះអានឹងវាជាជំងឺផ្លូវអីគេញាតញោមជំងឺផ្លូវអីផ្លូវចិត្តហើយយកលុយមកព្យាបាលមិនបានអត់បានទេអញ្ចឹងបានអឺខាងណាហើយទៅវិញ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 ហ្នឹងណាញាតញោមណាអូច្នៃមកអូ detect វាឲ្យជាប់ចាប់វាជាប់អូទៅវិញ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 គិតច្រើនមកអូតាស្អែកចាំជួបចាំដោះស្រាយមិនមែនថាមិនឲ្យគិតរឿងអនាគតទេណាញាតិញោមណាមិនមែនឲ្យមិនហាមមិនឲ្យគិតទេប៉ុន្តែគិតថាអញប្រឹងអស់វិលទ្ធភាពប៉ុណ្ណឹងថ្ងៃហ្នឹងឲ្យស្អែកជួបរឿងអីដល់រឿងហ្នឹងណាញាតិញោមណាហើយបើដោះបានប្រមាណក៏មិនទៅក៏សบายចិត្តហ្នឹងប៉ុណ្ណឹងអញធ្វើម៉េចដោះស្រាយមករឿងមក1000ចម្ពោះដោះមិនបានហើយតើមានវិធីសាស្ត្រដោះអាសេចក្តីទុកពីចិត្តរបស់យើងចឹងបានអាចទៅរួចបើមិនចឹងយើងទូលផែនដីហ្មងធ្ងន់ណាស់ញាតិញោមធ្ងន់ណាស់ធ្ងន់ណាស់ធ្ងន់ណាស់រឿងរាវសំពីងសំពងអាននេះអានោះមកមិនមែនថាមិនឲ្យស្រឡាញ់មិនមែនមិនឲ្យថាជួយទេណាប៉ុន្តែបងឲ្យអស់ពីលទ្ធភាពទៅរឿងណាព្រោះហ៊ូហើយបោះចោលក្នុងធុងសំរាមទៅណាញោមណាហ្នឹងឯងអាត្មាចេះតែឧទាហរណ៍ថាបើខ្មោចងាប់គេយកទៅណាញាតញោមខ្មោចងាប់គេយកទៅកប់ហើយគេដែរគាស់យកមកហាត់វិញអត់ញាតញោមអត់ទេប៉ិនយើងចូលចិត្តហាត់អត់ញាតញោមយើងចូលចិត្តចេះតែម្លឹកម្លូកមនុស្សវាចេះអានោះវាចុះអូវាមិនសមអញ្ចឹងសោះអញ្ចឹងអាហ្នឹងស្អីគេអាហ្នឹងស្អីគេញាតញោមកំអ
អានឹងគោះហើយគោះហើយញាតិញោមគោះមួយលើកមួយលើកមកហើយហើយដល់ពេលដល់មួយលើកមួយលើកទៅវាពិបាកពីណាញាតិញោមវាមូម៉ៅខ្លួនឯងនឹងឯងអញ្ចឹងខ្ញុំក៏ដាស់ស្មារតីគាត់ណាជួយជាយោបល់ជួយញាតិញោមវិញថាត្រូវផ្លាស់ប្ដូរពីឧទាហរណ៍ថាខឹងច្រើនដឹងថាអូអញខឹងច្រើនណាអញខឹងណាអើយមិនអីទេតាអឺមនុស្សវាតែមានខុសខ្លះត្រូវខ្លះចឹងហ៎ញោមណាចឹងប្រាប់ចិត្តចឹងហ៎រឿយរឿយអើយជីវិតហ្នឹងវាមិនមែនចេះតែបានអីដូចចិត្តទេវាមានពេលខ្លះបានវាមានពេលខ្លះមិនបានចឹងធ្វើម៉េចជីវិតហ្នឹងវាចឹងវាមានអាប់វាមានអីគេញោមវាមានដោនចឹងអឺណែអញពេលហ្នឹងជីវិតហ្នឹងពេលហ្នឹងសោយបាបហ្នឹងណែជួបរឿងខាតជួបរឿងគេស្ដីឲ្យជួបរឿងចេះជីវិតហ្នឹងវាមានពេលខាតវាមានពេលអីញាតិញោមវាមានពេលចំណាញ់វាមានផលបុណ្យវាមានផលបាបហើយពីណាជិះរួចអត់ញាតិញោមជិះរួចទេអាត្មាមកបួសហ្នឹងក៏គង់គេលួចទូរស័ព្ទលួចកុំព្យូទ័រដែរហ្នឹងហើយទៅជួយពីណាបានញោមណាហ្នឹងអញ្ចឹងបានអាត្មាជិះនិយាយលេងនៅស្រុកខ្មែរនោះញោមម្នាក់នោះគាត់បាត់កវលហើយគាត់មករហោឲ្យអាត្មាជួយរហោឲ្យអាត្មាថាអាត្មាបាត់កុំព្យូទ័ររើមិនទាន់ឃើញណាញោមអញ្ចឹងជាប្រសងហើយនឹងនៅតែមានរឿងអញ្ចឹងណាញោមណាហើយញោមទៅជិះមិនបានញោមជិះបានអត់ព្រះម៉ែនៅតែមានគេជេរមិនចឹងបងគូណាហើយបើយើងមិនព្រមទទួលការពិតនៃជីវិតនឹងប្រឆាំងអញត្រូវតែល្អអញត្រូវតែប្រសើរអញត្រូវតែគេលើកតម្កើងរហូតអញម៉ែអញត្រូវតែគេស្ដាប់រហូតអាណាមិនស្ដាប់អញអីញាតិញោមអញអ្នកកើតទុកណាដល់មកកើតទុកកើតទុកខ្លួនឯងវិញចឹងទៅអញ្ចឹងប៉ិនតែញាតិញោមសួរនឹងត្រូវណាថាដឹងប៉ិនតែធ្វើម៉េចដើម្បីយកឈ្នះវាតើធ្វើម៉េចអីញាតិញោមតើធ្វើម៉េចសតិដឹងគ្រប់កាលពេលធ្វើសមាធិនឹងក៏ដឹងពេលធ្វើសមាធិងាយនឹងដឹងពីព្រោះយើងផ្ចង់អារម្មណ៍ណាញោមណាប៉ុន្តែរឿងធម្មតាប្រចាំថ្ងៃនេះអត់ងាយដឹងទេដល់អត់ងាយដឹងអញ្ចឹងអាចោលនឹងវាបន្លំធ្វើភ្ញៀវមកនិយាយដើមគេអេអូយពីគេវាសប្បាយនិយាយនោះញោមហោអន់ចិត្តគេដាក់វាមកប្រើទៅអីអីចឹងទៅអាចោលនោះវាបន្លំធ្វើភ្ញៀវហើយដល់ហើយយើងចេះតែ welcome វាមកចឹងហ្នឹងញោមណាដល់ welcome ទៅយូយូយូទៅវាជ្រក់វាជ្រិញវាជន់ឆ្លីចិត្តរបស់យើងហើយឧទាហរណ៍ថាបើយើងមានធ្លាប់មានស្លាកស្នាមពីអតីតមកធ្លាប់ទទួលរងគ្រោះគេគំរាមកំហែងមកអានឹងឆាប់មកហ្មងចឹងបានថាអឺភ័យមកនេះមកនេះភ័យមកហើយមកអីតាតាប្រាប់វិញអញ្ចឹងញាតិញោមមកចិត្តហ្នឹងតលបើនិយាយពីថាកែនកងទ័ពកែនកងទ័ពសតិបញ្ញាស្មារតីហ្នឹងឲ្យច្រើនឲ្យខ្លាំងដាក់ជុំវិញខ្លួនយើងយើងឈ្នះហ่ะប៉ុន្តែត្រូវការពេលវេលាណាដែរណាញាតិញោមណាមិនអឺមិនអាចនិយាយប៉ុណ្ណឹងបានណាញោមប្រុសម្នាក់ពីម្សិលមិញថ្ងៃមកជួបថ្មញោមស្រីអ្នកថតហ្នឹងកាត់តបានល្អណាគាត់ថាគាត់មានរោគគេងអត់លក់តាំងពីឆ្នាំ2000មកដល់ឥឡូវវា8 10ឆ្នាំហើយញោមគេងអត់លក់សោះដល់ពេលចុងក្រោយគាត់ថៃសឹងយកក្តាមឈូសមកដាក់ក្បាលទន្លេយាយវាទុកពិបាកពេកណាហើយគាត់អ្នករ៉ូស៊ីចុងគាត់សំពីងសំពងរឿងរ៉ាវស្មុគស្មាញហើយគាត់ចង់តែបានអីដូចចិត្តទៅញាតិញោមហើយគាត់ចេះតែចាប់កំហុសគេធ្វើមិនត្រូវចិត្តអន់ចិត្តពិបាកចិត្តតែស្រាប់ទៅដល់ពេលហើយគាត់ដល់ពេលចុងក្រោយពិបាកពីណាញាតិញោមពិបាកពីណាបាក់ខ្លួនឯងដែលចឹងគាត់គោស្ដាប់ធម៌ទៅគាត់រៀងលះកាត់បន្ថយអារឿងប្រកាន់ត្រូវតែបានដូចអញ្ចង់អីអីចឹងទៅច្រើនតែលះអាណារឿងហួសហើយនឹងក៏លះទៅដល់ហើយគាត់ធូរខួរក្បាលគាត់ទៅឥឡូវគាត់គេងសម្រានលក់អីញាតិញោមហើយគាត់មកជិះពីណាមកទេស្មាមស្គាល់ដែរគាត់ថាជិះសឹងមួយម៉ោងមកដល់មកថ្វាយអង្គមមកអរគុណដែលដូចថាជួយគាត់ឲ្យបានសម្រាកវិញបានចឹងហ្នឹងញោមណាហ្នឹងហើយអញ្ចឹងបធរហ្នឹងជួយអញ្ចឹងហ្នឹងញោមណាហ្នឹងហើយអាញោមសួរមួយទៀតអូដល់មកអត់ហើយហ្នឹងថែម10នាទីទៀតថែម10នាទីឥឡូវញោមឲ្យញោមសួរមួយទៀតចាំចាំ
ញោមកណាសូមថែមចំនួនកន្លែងចេះអ្នកខ្លះថាអគុណថានិយាយដើមគេជាអំពើអាក្រក់យើងអ្នកអត់និយាយដើមហ្នឹងយើងសាងកុសលហើយប៉ុន្តែអ្នកខ្លះនិយាយដើមថាជាការសុបាយរបស់គេវិញហើយយើងអ្នកទទួលស្ដាប់គេពាក្យគេនិយាយដើមហ្នឹងយូរយូរយើង stress ដោយសារគេនិយាយដើមអាហ្នឹងមិនដែរគុណខ្ញុំកណាត់នៅឆ្ងល់កន្លែងហ្នឹងមួយទៀតយើងមិនអ្នកនិយាយដើមទេយើងថាយើងអ្នកសាងកុសលហើយគេហ្នឹងនិយាយដើមថាយើងមិនអាចកិច្ចបានទៀតព្រោះហើយគេយកអារឿងដែលមិនសុបាយហ្នឹងចេះតែមកនិយាយជាប់ណាស់ហ្នឹងយ៉ាងមិនដែរអូនហ្នឹងគេថាគេសុបាយហ្នឹងនិយាយដូចថាជេរស្ដីយើងឯងអញ្ចឹងគេសុបាយអញ្ចឹងគេថាបើបានជេរបាននិយាយដើមស្រួលខ្លួនមានអ្នកអញ្ចឹងអូនខ្ញុំជួបផ្ទាល់ហ្មងឯងអូនហ្នឹងហើយនិយាយពីយើងឯងនិយាយពីគេធ្វើអញ្ចឹងដាក់យើងហ្នឹងណាអូស្បាយនឹងនិយាយដើមគេថាអញ្ចឹងអូហ្នឹងហើយនិយាយដើមយើងឯងនិយាយដើមយើងហ៎និយាយដើមអ្នកណាអូនិយាយដើមអ្នកណាផ្សេងប៉ុន្តែយករឿងហ្នឹងមកប្រាប់យើងអញ្ចឹងហ៎និយាយដូចថាជេរអាក្រក់ឯងពីអ្នកណាហ្នឹងហើយធូរចិត្តអូតែទទួលហ្នឹងយើងនិយាយអ្នកញោមលើកហ្នឹងមកត្រូវដែរអឺអ្នកទទួលអ្នកញាតញោមតបប្រយ័ត្នប្រយែងអញ្ចឹងបាននៅក្នុងមង្គលសូត្រព្រះអង្គឲ្យប្រយ័ត្នប្រយែងមនុស្សដែលយើងសែបគប់ជាមួយបើមនុស្សនឹងនាំតែរឿងស្មុកស្មាញក្តៅក្រហាយមកឲ្យយើងរងថ្ងៃយូរយូរទៅយើងវាល្មិចញាតញោមយូរយូរទៅយើងវាក្តៅក្រហាយតាមគេដែរណាសែបគប់មិត្តនឹងសំខាន់ណាអញ្ចឹងបានបើឧទាហរណ៍ថាអ្នកណាមានគុណធម៌សីលធម៌ល្អយើងអាសាទៅក្បែរឲ្យនាំរឿងធម៌រឿងអាបញ្យលណែនាំពីជីវិតអីចឹងទៅយើងវាចេះតែប្រឹងណាញោមណាវាមិនថាក្តៅក្រហាយប៉ះឥឡូវអ្នកដែលនិយាយចាំតែចិត្តខ្លួនយើងមិនមែនអ្នកក្រៅយើងសែនគប់អត់អីយើងអាចដកឃ្លាបានមិនដឹងថានៅក្បែរខ្លួនយើងតែយើងអាចដកខ្លួនបានអូមានចឹងទៀតស្ដាប់ញោមយល់ហើយយើងដឹងថាពីណាចឹងយ៉ាអឺឥឡូវថ្មនិយាយមកកលក្ខសិនថាអ្នកដែលជួយចិត្តនិយាយដើមគេនិយាយអាក្រក់ពីគេដោយកំហឹងណាហ្នឹងហើយចេះតែពីទឹះពីស្អីស្អីចឹងទៅអាហ្នឹងឲ្យដល់និយាយឲ្យសបាយហ្មងអាហ្នឹងស្មើនឹងមនុស្សដែលផឹកទឹកឃ្មុំប៉ុន្តែទឹកឃ្មុំហ្នឹងមានលាយថ្នាំពិសផឹកទៅផ្អែមអត់ញ៉ាំផ្អែមហ៎ផ្អែមតើពេលផឹកភ្លាមនឹងផ្អែមហ៎សុបាយហ៎មែនទេអូអញឆ្ងាញ់ហ៎បានទឹកឃ្មុំនឹងផឹកចឹងហ៎ប៉ិនទៅសួរថាចុងក្រោយមិនទៅពុលពុវាជាអកុសលពីព្រោះវាក្តៅក្រហាយពីខាងក្នុងមកស្ដីប្រដៅជារឿងធម្មតាស្ដីប្រដៅព្រះក៏ប្រដៅដែរប៉ិនអត់មានកំហឹងកំហល់និយាយដើមអីអេចអូចអីចឹងឯណាអត់ទេនិយាយចង់ឲ្យអ្នកនឹងបានល្អទេអាត្មានិយាយការពារក្នុងហ្នឹងឯងហើយហ្នឹងហើយប៉ិនអញ្ចេះអាត្មាថាបើអាត្មាក៏ធ្លាប់មានអ្នកចូលចិត្តនិយាយចឹងដាក់ដែរអូនឹងចោលចាញោមញ៉ាំហើយមិនអីញ៉ាំញោមស្ដាប់ហើយមិនអីទៅខ្ញុំណាយតើអនិច្ចាក្លបទៅអនិច្ចាណ៎ញោមនោះគាត់ថាយកអនិច្ចាហ្នឹងហើយបើថាអ្នកក្រៅអនិច្ចាចោលទៅទៅជាក្រុមទៀតយើងចង់ជួយអ្នកហ្នឹងចង់ស្រោចស្រង់គាត់ហ្នឹងហើយតែយើងខំពេកទៅយើងទៅជាហ្នឹងហើយអីយ៉ាបែអញ្ចេះអាត្មាដោយសារពេលវេលាយើងខ្លីពេកចេះអាត្មាចូលរួមមកបន្តិចទៅចាស់ថាញោមញោមស្រីគាត់ថាបើឧទាហរណ៍ថាអ្នកនឹងជាមនុស្សប្រភេទអញ្ចឹងណាអោម្ចាស់ថ្លៃហើយហើយគាត់យកទុកអីដាក់ខ្លួនម្លេះណាញោមណោះអាណិតគាត់វិញហើយរឿងក្តៅក្រហាយគេពីណាពីណីចេះតែយកមកញាត់ក្នុងខ្លួនអញ្ចឹងណាញោមណោះអណិតគាត់វិញបានបញ្ញាមួយក្នុងធម៌លោកហៅយោនិសោមនសិការៈមនុស្សនឹងប្រកែកឹតអត់ខឹងអ្នកនឹងទៅជាអីវិញទៅជាអណិតអ្នកនឹងហើយរកវិធីសាស្ត្រជួយកែអ្នកនឹងវិញអានឹងមួយហើយក្នុងករណីញោមគាត់ថាទេខ្ញុំឃើញអញ្ចឹងខ្ញុំចង់កែអ្នកនឹងអញ្ចឹងហ៎ហើយអណិតហើយកែចង់កែអ្នកនឹងប៉ុន្តែត្រូវតែប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងតែដល់កែគេមិនបានហើយដេកកើតទុកខ្លួនឯងអានឹងគ្រោះថ្នាក់យើងវិញចឹងបានអាត្មាថាជូនជាយោបល់ថាសួរថាតើព្រះពុទ្ធត្រាស់ដឹងហើយព្រះប
ระองค์บ้านช่วยมนุษย์มาแผ่นดินตื่นในเปลี่ยนบ้านครบเคลียร์เด้บ้านเนี่ยให้พระองค์เมียนกาตุกเท่าโอ้ยไม่มันชื่ออันเมาอันคำตราเมียนเมียนแบบปุ๊บเมียนกาตุกยังไงอันเต้แบบปุ๊บเปล่าเนี่ยได้เมียนไอ้เก๋เนี่ยได้เมียนไอ้ยมเนี่ยได้เมียนได้ใส่บ้านเนี่ยเมียนได้ใส่เต้ก็ไม่เจ๋งยังยมก็นั่นแต่ช่วยจังปันช่วยตามดำตำไหนจังเห็นยมตอนละเห็นวิธีสาดอกลวนจังมันบ้านมันอายบันดาวอ้อยอำเภอกระเนี่ยดอกเตยนึงอ่ะเมาจีจวนเพื่อเอาครูนัยกระตุกผับบ้าโดยคิดได้เลยเปรี้ยบันดาวเตยบันตัวอัดบานเนี่ยช่วยเปล่าอ่ะปุกเมย์ครูนัยก็อัดบานทีปันเปรี้ยเมียนได้กระตุกจะมวยเหืองนึงไงป้องนั่นแต่ช่วยปะนะเออสัตนาสางกรรมนะก็ไม่เจอเนี่ยโยมแต่ตัวกรรมหนึ่งตัวแต่บ้านนี้จังผังไอ้อภิรัตเพียบให้เมียนจัดชีไปคาถาอันผังอภิรัตเพียบหายไอ้ทัวบาร์หรือก็มันบ้านชีเรื่องบ่ปีนะชีเรื่องบ่ไอ้ตีนะไอ้ผังอ๋อให้แต่บ้านนี้จังนั่งไงอ่านโมตันีนั่งไงสมสมป้องครูมามัดโอ้ยสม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 โยมเสด็จมามัดได้โยมไหมโยมโยมเสร็จดากรแน่ช่วยหีบจำตันีเมาหนึ่งนะคณะคณะให้ให้จำเอาให้จำเอาองครูมัดจังคอยโยมโยมเมียนเมียนไอ้มัดแล้วก็ฟังกรมพระองค์ทั้งปีองค์ยมคณะอันเมียนไอ้เวนชัยเดชสาเปเวลีกี่ให้จังก็สมทัยอำนาจกุลดอกพระจ้าอธิการวัดรัตนารามหรือก็วัดกรามสเปียนในที่กรุงซิดนีย์วัดโกลสเปียนคณะวัดโกลสเปียนให้บองโอนยืนมาถึงอ๋อได้เมียนวัดตมินตินี่เดชสาเปเวลีคล้ายให้บ้านวัดตมินชรามปนักยมปัจเจียไตรอ๋อปิปรูลงจากครูกูสุเพียบลงดิมนมอนี่ระยะเปรตเปกคลายมันแตนให้ลูกอัศบาลสมระได้ตัดตัวโยระโฮดลูกประบาดขนมฉลาดขนมกาฟดาจำลายท่าทวีตอัดการฟัวโลกจีประสงค์ไม่อังแต่อบรมประสาทโลกฉลาดมันแตนมันแม่นแต่ในขนมปฏิกรรมปจีเด้กึ่งในเลือดสกอโลกตามบันไดโซเชียลมีเดียหรือก็บันไดสังคมจังสังคมท่าในดมินวัตเมนตินี้คือในบ้านอัตโนมัติเนี่ยบอนสมาสมาคณีส้มออกกุลโยมไงเจ้าปีกปะหอกม้าขู่สาโยมน้องชื่อโจเป็ดพองน้องให้เนื้อตามว้าวในเตียนจังส้ม